អូមសេមាសេទឹកគ្រូប្រាអញ្ញាឥឡអតុទេវតាឲ្យវិឃើញអង្គការណាគូជាទីជាប់ចិត្តស្នាយអូមស្ទីស្វាហាអូមសេមាសេទឹកគ្រូប្រាអញ្ញាឥឡអតុទេវតាឲ្យវិឃើញអង្គការណាគូជាទីជាប់ចិត្តស្នាយអូមស្ទីស្វាហាអូមសេមាសេទឹកគ្រូប្រាអញ្ញាឥឡអតុទេវតាឲ្យវិឃើញអង្គការណាគូជាទីជាប់ចិត្តស្នាយអូមស្ទីស្វាហា ពេតសិតត្រូវតែជារបស់យើងពេតសិតត្រូវតែមកស្រឡាញ់យើងពេតសិតត្រូវតែធ្វើជាប្តីរបស់យើង ក្តៅណាស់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 ក្តៅណា
ខ្សែភាពយន្តភាគរឿងម៉ែអាចចិញ្ចឹមកូនមានតែនៅលើអេបសាស្ត្រាហ្វីមតែមួយគត់មានអេបសាស្ត្រាហ្វីមដូចមានរោងភាពយន្តនៅក្នុងដៃ